ប់ណាស់បាត់ថ្មីវីរៈនារីកំពុងផ្ទុះរបស់ទេពបុព្រឹកចាយលុយអស់600លានរៀលដើម្បីផលិតសូមណែនាំវ៉ាស៊ីលីនសេរ៉ូមស្បែកភ្លឺថ្លា4ដងនិងមានសុខភាពល្អថ្មីៗនេះនៅលើបណ្ដាញសង្គម Facebook ជាពិសេសអ្នកគាំទ្រវិស័យចម្រៀងខ្មែរកំពុងតែផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងនៅធាតសរដំបូងនៃ MV វីរៈនារីរបស់កញ្ញាទេពបុព្រឹកដែលមានរយៈពេលប្រមាណត្រឹមតែ20វិនាទីប៉ុណ្ណោះ MV វីរៈនារីរបស់កញ្ញាទេពបុព្រឹកនេះដែរគឺជាការបញ្ចេញគម្រោងផលិតដែលនាងផ្ទាល់មិនស្ថិតនៅក្នុងផលិតកម្មណានោះឡើយលើពីនោះ MV និងអត្ថន័យនៃបទចម្រៀងវីរៈនារីនេះដែរគឺជាការលើកកម្ពស់តម្លៃស្ត្រីខ្មែរយ៉ាងខ្លាំងក្លាថែមទៀតផងយ៉ាងណាមិញបើទោះជាទៅតែចេញធៀបសារដំបងក៏ពិតមែនប៉ុន្តែបើតាមការទំលាយពីអ្នកគាំទ្រមួយរូបឈ្មោះថាលីរីតានៅលើបណ្ដាញសង្គម Facebook បានឲ្យដឹងថា MV វីរៈនារីរបស់កញ្ញាទេពបុព្រឹកនេះដែរត្រូវបានចំណាយទឹកប្រាក់ក្នុងការផលិតប្រមាណជា600លានរៀលដោយស្មើនឹងសាច់ប្រាក់ដុល្លារប្រមាណដល់ទៅជិត150,000ដុល្លារឯណោះសូមណែនាំវ៉ាស៊ីលីនសេរ៉ូមស្បែកភ្លឺថ្លា4ដងនិងមានសុខភាពល្អ